ឯកភាពបាទនៃខេត្តសែនុក៏ដូចជាមានបាទកម្លាំងកងរាជរដ្ឋាភិបាលនិងបាទសមត្ថកិច្ចបាទប៉ូលីសមានសមត្ថកិច្ចបាទកំពុងតែធ្វើការអន្តរាគមន៍បាញ់ទឹកពន្លត់បាទជុំវិញករណីអគ្គិភ័យដែលកំពុងតែឆាបឆេះនេះបាទតើលោកតាមឿនតើលឿនទៅទៅទៀតសុខទៅណាសិនទៅគាត់ទៅមួយមួយមួយអូប្រមត់អើយឆេះខ្លាំងណាបាទខ្ញុំនៅពីចង្អាយក្តៅមែនតើបាទយ៉ាងឡានអគីភ័យមកខាងយ៉ាងដៃខ្សែភ្លើងមកបាទជុំវិញករណីអគ្គិភ័យនេះខ្ញុំសូមបញ្ជាក់ផងដែរយើងអត់ទាន់ដឹងថាមូលហេតុអីទេបានឈានទៅដល់ការឆាបឆេះបាទយ៉ាងខ្លាំងនៅខាងក្រោយនឹងផ្សារលើបាទខាងក្រោយផ្សារលើហើយចំពោះការផ្សាយនេះគឺខ្ញុំធ្វើការផ្សាយចេញពីខេត្តប្រសេះនោះបាទបាទហើយយើងសង្ឃឹមថាក្នុងករណីអគ្គិភ័យនេះมันបណ្ដាលឲ្យមានអ្នករងរបួសបាទទៅចុះហើយយើងនឹងរកប្រភពព័ត៌មានបន្ថែមទៀតថាតើចំពោះការឆាបឆេះនេះគឺឆេះឡើងដោយសារអ្វីបាទអូបាទឥឡូវឮថាឮមានស្នូផ្ទុះទៀតបាទអត់ដឹងថាផ្ទុះស្អីទេបាទធុងហ្គាសឬមួយក៏អ្វីទេអត់ដល់ដឹងទេបាទបើឮសំឡេងផ្ទុះបាទបាទខ្ញុំឈរពីចង្អាយដល់នេះហើយនៅក្តៅទៀតបាទបាទឥឡូវឃើញថារថយន្តផលិតអគ្គិភ័យគឺបានមកដល់មកគ្រឿងទៀតហើយបាទ
ជុំវិញទីតាំងកន្លែងកាត់ហេតុឃើញមានរថយន្តបលរអគ្គិភ័យនឹងចំនួន3គ្រឿងហើយមានរថយន្តបលរអគ្គិភ័យរបស់ក្រសួងមហាផ្ទៃបាទនិងស្នងការខេត្តបរសៃនុបាទបាទឃើញថាមានការភ្ញាក់ផ្អើលខ្លាំងមែនតើដល់បងប្អូនប្រជាពលរដ្ឋដែលផ្ទះគាត់នៅជាប់នឹងទីតាំងកន្លែងដែលឆាបឆេះនេះបាទគាត់កំពុងតែធ្វើការប្រមូលអីវ៉ាន់ចេញពីក្នុងផ្ទះបាទសបោមែនតើដោយពុកបាទក្នុងផ្ទះរបស់គាត់បាទគឺសបោមែនតើបាទបាទធ្វើការបាញ់ទឹកហើយបាទបាទនេះគឺសតាជាអីវ៉ាន់ពុកបាទពុករើចេញពីក្នុងផ្ទះបាសង្ឃឹមថាការឆាបឆេះនេះសមត្ថកិច្ចជំនាញបាទគ្រប់ផ្នែកលោកនឹងធ្វើការអន្តរាគមពន្លត់បាទយ៉ាងឆាប់រហ័សបាទជូនទៅដល់ប្រជាពលរដ្ឋកុំឲ្យគាត់មានការផិតភ័យបាទក៏ដូចជាបានន័យថាកាត់បន្ថយនៃការឆាបឆេះបាទទៅដល់ផ្ទះបាទក៏ដូចជារៀបការរៀបដាអីហ្នឹងបាទបាទសង្ឃឹមថាសមត្ថកិច្ចលោកនឹងធ្វើការអន្តរាគមបានលឿនចុះបាទឃើញថាការឆាបឆេះគឺខ្លាំងមែនតើប្រិមត្តទស្សនិកជនបាទការខូចខាតខ្ញុំនឹងធ្វើការសរុបព័ត៌មាននៅពេលក្រោយបាទចំពោះការខូចខាតនៃការឆាបឆេះនេះហើយសមត្ថកិច្ចយើងគាត់ស្វាត់ស្វែងមែនតើក្នុងការអន្តរាគមបាញ់ទឹកបលុតតែឥឡូវនេះគឺអស់ទឹកបាត់ហើយបាទអស់ទឹកបាត់ហើយហើយប្រជាពលរដ្ឋយើងកំពុងតែធ្វើការប្រម៉ែលប្រម៉ូអេវ៉ាន់បាទអេវ៉ាន់ដែលនៅខាងក្នុងផ្ទះចិត្តនឹងទីតាំងកន្លែងឆាបឆេះនេះបាទប្រាប់គាត់ប្រយ័ត្នបងយ៉ាប្រយ័ត្នណាប្រយ័ត្ន
កុំកុំចូលទៅចិត្តគៀកពេកហើយចំពោះទីតាំងដែលខ្ញុំកំពុងតែធ្វើការផ្សាយនេះគឺផ្សាយចេញពីខេត្តព្រះសីហនុបាទនៅខាងក្រោយនឹងផ្សារលើបាទខាងក្រោយផ្សារលើបាទមានការផ្ញើផ្អើខ្លាំងមែនទែនទៅដល់បងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅជិតទីតាំងកន្លែងកើតហេតុនេះបាទណាយើងជួយជួយជុំគ្នាមកដាក់ជើងកំដរហ្នឹងហើយបើប្រព័ន្ធអីគេអីក៏អត់ចេញហ្នឹងហើយដល់មិនដល់2អត់ចេញមើលយំនេះមើលអស់លុយទេមើលយំនេះមើលកាឡូចេញបាទប្រជាពលរដ្ឋយើងកំពុងតែមានការស្វាត់ស្វែងជួយគ្នាក្នុងការប្រមូលអីវ៉ាន់ដែលនៅក្នុងផ្ទះចិត្តនឹងទីតាំងកន្លែងយ៉ាឆេះបាទសម្បូរមែនតើគឺអីវ៉ាន់អាននេះគឺភួយមានពូកមានខ្នើយបាទបាទនេះជាសកម្មភាពទាំងស្រុងដែលខ្ញុំកំពុងតែធ្វើការផ្សាយចេញពីខេត្តព្រះសីហនុបាទហើយប្រជាពលរដ្ឋយើងលោកកំពុងតែគេថាជួយគ្នាម្ដាយម្ជើងដើម្បីប្រមូលអីវ៉ាន់ដែលនៅខាងក្នុងផ្ទះនេះបាទនៅជិតនឹងទីតាំងឆេះបាទជិតនឹងទីតាំងកន្លែងឆេះបាទបាទឃើញថាការឆាបឆេះគឺខ្លាំងមែនទែនព្រមទស្សនិកជនបាទឃើញស្រាប់ហើយបាទនេះបាទគឺឆេះខ្លាំងមែនទែនអូបាទមានការផ្ទុះប្រយ័ត្នដាច់ខ្សែភ្លើងលើបងបាទមិញហ្នឹងមកមួយគ្រឿងឥឡូវអស់ទឹកបាត់ហើយបាទគាត់ទៅធ្វើដំណើរទៅយកទឹកបាទទៅយកទឹកមកបន្ថែមទៀតបាទព្រោះការឆាបឆេះទំហំគឺឆាបឆេះធំបាទហើយឡានទឹកមួយគ្រឿងគឺបលូនអត់អស់ទេតាមមកបងបាទពួកគាត់កំពុងតែស្វាត់ស្វែងយ៉ាងខ្លាំងចំពោះការប្រមូលអីវ៉ាន់ដែលនៅជិតទីតាំងកន្លែងឆេះបាទនេះបាទ
តែបន្តមានការទុះបាទបាទហើយចំណែកឯផ្សែងវិញហុយមួយខ្មាញ់ពេញមេតែម្ដងហើយមានគូគូថាមិនបានគឺថាវីដេអូយើងផ្ញើវីដេអូឲ្យគេម្លេះបាទគួរបញ្ជាក់ផងដែរថាចំពោះការឆាបឆេះនេះគឺយើងអត់ទាន់ដឹងថាឆេះដោយសារមូលហេតុអ្វីនៅឡើយទេបាទហើយមនុស្សយើងមិនទាន់ដឹងថាមានអ្នករងរបួសឬមួយក៏យ៉ាងណាទេអញ្ចឹងទេសូមប្រិមត្តទស្សនិកជនតាមដាននៅពេលដែលក្រុមការងារធ្វើការអាប់ដេតឡើងទៅលើ website របស់ក្រុមការងារ BTV បាទឃើញថាប្រជាពលរដ្ឋគាត់ស្វាតស្វែងជួយគ្នាបាទខ្មែរជួយខ្មែរក្នុងការប្រមូលអីវ៉ាន់ដែលនៅខាងក្នុងផ្ទះមួយកន្លែងដែលនៅជិតនឹងទីតាំងឆាបឆេះនេះបាទឃើញថាមានការសាមគ្គីគ្នាអញ្ចឹងគឺល្អមែនទែនបាទបាទមិនគេទៅកំពុងតែធ្វើការអន្តរាគមបាញ់ទឹកបន្ថែមធ្វើការពលុតអាគីភ័យដែលកំពុងតែធ្វើការឆាបឆេះបាទដែលកំពុងតែឆាបឆេះនៅទីតាំងខាងលើនេះបាទបាទហើយគួរបញ្ជាក់ផងដែរថាចំពោះការឆាបឆេះនេះគឺយើងអត់ទាន់ដឹងថាឆេះដោយសារមូលហេតុអ្វីទេបាទអញ្ចឹងសូមឲ្យប្រិមិត្តខាន់តែអភ័យទោសផងបាទភ្លាមភ្លាមគឺខ្ញុំអត់ទាន់ដឹងទេតតែសមត្ថកិច្ចនៅពេលដែលលោកក៏ធ្វើការតាមបំពេញលុយរួចយើងនឹងសួរបាទនៅពេលដែលគាត់ក្រៅជ្រាវនឹងកសោបវិច័យទៅលើនៅទីតាំងខាងលើថាតើឆេះដោយមូលហេតុអ្វីយើងនឹងធ្វើការសាកសួរក៏ដូចជាសម្ភាសទៅលើសមត្ថកិច្ចបាទបានឡានរយយប់លោកទី2មកគ្រឿងទៀតបាទធ្វើដំណើរមកគ្រឿងទៀតហើយចាហើយបាទរបស់ក្រសួងមហាផ្ទៃបាទហើយហើយបាទរបស់សមាជិកក្រសួងមហាផ្ទៃបាទព្រោះថាបងប្អូនក្នុងការស្វែងស្វែងក្នុងការអន្តរាគមន៍បាញ់ទឹកពលុតអាទី2ខាងលើដែរកំពុងតែឆាតឆេះបាទឆាតឆេះ
អានៅទីតាំងកន្លែងកាត់ហើយខ្ញុំធ្វើជាការផ្សាយនេះបាទបាទឥឡូវគឺការឆាបឆេះនេះមានការរៀលដាបាទទៅដល់ផ្ទះរបស់បងប្អូនប្រជាពលរដ្ឋមកចម្រៀងខាងនោះមួយទៀតហើយបាទយើងសង្ឃឹមថាសមាជិកលោកនឹងធ្វើការអន្តរាគមបាញ់ទឹកពន្លត់បាទយ៉ាងឆាប់រហ័សក្នុងការពន្លត់បាទជួយទៅដល់បងប្អូនប្រជាពលរដ្ឋដែលនៅខាងក្រោយផ្សារលើនេះបាទនៅភូមិហ្នឹងសង្កាត់4សង្កាត់4បាទបាទទីតាំងនេះគឺនៅខាងក្រោយផ្សារលើនៅស្ថិតនៅក្នុងសង្កាត់លេខ4ក្រុងឆាបពិសេសនោះបាទបាទនេះគឺជាកន្លែងមួយផ្នែកទៀតបាទមកខាងទៀតបាទបាទសំទោសផងប្រិមិត្តមិញហ្នឹងគឺដាច់ live បាទដោយសារតែពេលដែលទូរស័ព្ទលាក់ទៅបាទលាក់ទៅគឺលោតបាទ Facebook លើ update បាទហើយទូផងបាទខ្ញុំធ្វើការផ្សាយជាលើកទី3ហើយបាទលើកទី3ហើយហើយតាលាក់តិចគឺប្រឈរតែម្ដងឥឡូវបាទ Facebook អញ្ចឹងថ្នមតិចបាទបាទទីតាំងកន្លែងកាត់ហេតុដែលខ្ញុំធ្វើការផ្សាយនេះគឺនៅតាមនៅខាងបាទនៅជិតនឹងផ្សារលើបាទនៅខាងក្រោយផ្សារលើបាទក្រោយផ្សារលើ
ខ្ញុំសូមបញ្ជាក់ផងដែរចំពោះការឆាបឆេះនេះគឺមានការរៀលដាបាទបាទមានការរៀលដាបាទអរគុណសម្រាប់ការខ្លាំងហ៎បាទការឆាប់ឆេះកន្លែងនេះខ្លាំងមែនទែនបាទគ្រាន់តែចំហាយនឹងខ្ញុំក្តៅឡើងបែកញើសចូលខ្លួនបាទចាំមកបាទចំពោះទីតាំងកន្លែងកើតហេតុខ្ញុំសូមបញ្ជាក់ផងដែរគឺនៅក្រោយនឹងបាទផ្សារលើបាទក្រោយផ្សារលើស្ថិតនៅក្នុងសង្កាត់លេខ4បាទក្រុងនឹងខេត្តប្រសិទ្ធនុបាទបាទប្រិយមិត្តទស្សនិកជនជួយแชร์ម្នាក់មួយទៅបាទដើម្បីចែករំលែកព័ត៌មាននេះបាទទៅដល់បងប្អូនប្រជាពលរដ្ឋទៀតបាទផ្សេងទៀតដែលគាត់មិនទាន់បានទស្សនាបាទបាទឆ្នាំទៀតបាទការឆាតឆែកនេះគឺបង្កនឹងការផ្អើលខ្លាំងមែនទែនបាទទៅដល់បងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅបាទជិតនឹងផ្សារបាទបាទអ៊ីនធឺណិតចាប់ដើម slow បាទអ៊ីនធឺណិត slow អូតាក់មកតាក់មកបាទសុំទោសផងប្រិមត្តបាទចំពោះការដាច់អាក់អាក់នេះគឺអ៊ីនធឺណិត slow បាទអញ្ចឹងសូមខន្តីអភ័យទោសបាទខ្លាំងមែនទែនចំពោះប្រជាពលរដ្ឋដែលកំពុងទស្សនាបាទ
ទីតាំងតបក៏ដូចជាផ្ទះរបស់បងប្អូនជីវរតខ្លះគឺមានការឆាបឆេះបណ្ដាលឲ្យខូចខាតទ្រព្យសម្បត្តិហ្នឹងស្ទើរតែទាំងស្រុងទៅហើយបាទបាទនេះគឺមួយផ្នែកទៀតបាទមួយផ្នែកទៀតដែលជាកន្លែងឆាបឆេះនៅជំហៀងចូលមកបាននេះគឺជាសោកសង្រេងមួយដែលបងប្អូនប្រជាពលរដ្ឋគាត់បាទខាតបង់បាទខាតបង់ខ្លាំងមែនតើជនចំពោះការឆាបឆេះនេះគឺយើងអត់ទាន់ដឹងថាបង្កឡើងដោយមូលហេតុអ្វីទេបាទហើយការឆាបឆេះហ្នឹងរៀលដាលខ្លាំងមែនតើដល់តូបក៏ដូចជាផ្ទះរបស់ប្រជាពលរដ្ឋដែលនៅជិតជិតនេះបាទគឺថាភ្លើងឥឡូវដូចវាអត់ខ້ອຍហើយបាទដូចកាត់បន្ថយប្រហែលជា 50% ហើយបាទទៀតណាស់ណាស់ទៀតណាស់ណាស់
ហើយយើងសង្ឃឹមថាការឆាបឆេះនេះគឺมันបណ្ដាលឲ្យមានមនុស្សរងរបួសទៅចុះប្រយ័ត្នណាបងប្រយ័ត្នប្រយ័ត្នខ្ទាតត្រូវអូខាងទៅខាងទៅពីណាអូយអូយមកខាងទៅខាងណាយកផាត់ឡើងទៅខ្ញុំផាត់ឡើងទៅមកចូលត្រូវផាត់ទៅផាត់ឡើងទៅយកផាត់ទៅទៅត្រូវផាត់នឹងຕົកឡើងបងទីសិនកាន់ទៅតោះតោះໄຟភ្លើងໄຟភ្លើងໄຟភ្លើងមកទៅចែកយ៉ាចុះចុះចុះកន្លាច់បាទឥឡូវគឺថាភ្លើងកាប់ដើមឆេះឡើងវិញទៀតហើយប្រមិត្តបាទនោះមានការបាញ់ទឹកពីខាងនោះដែរនោះបាទពីខាងនោះផ្សារបាទចំពោះការឆាបឆេះនេះផងដែរខ្ញុំសូមមកបញ្ជាក់ទៅដល់បងប្អូនប្រជាពលរដ្ឋបាទក៏ដូចជាប្រិយមិត្តដែលកំពុងតែទស្សនាបាទក៏ដូចជាអ្នកទស្សនាក្រោយបាទទីតាំងដែលឆាបឆេះនេះគឺនៅខាងក្រោយនឹងផ្សារលើបាទស្ថិតនៅក្នុងសង្កាត់លេខ4ក្រុងនងខែប្រសេះនោះបាទភ្លើងខាងនោះដូចរៀងអន់ផ្សែងហ្នឹងព្រមិតបាទខាងនោះដូចរៀងអន់ផ្សែងហើយលោកឆេណូyou
ងារគាត់មិនមានរកកន្លែងធ្វើទេតែមានកន្លែងមានតែទៅបានទៅផលអូអានលើបាទហ៎អូទៅនៅអមើសុំតែមួយអមកុំគួយនឹងចិត្តប្រកោភ្លើងហ្នឹងក្រុមខ្សែភ្លើងកុំគួយនឹងលាក់មកគ្រូថ្នាក់អូចិត្តនេះយកអានេះចេះរួចអាកាយអីគេតាមមើបងបងបាំងបាទមានជនជាតិចិនគាត់ជួយដែរនេះបាទជួយកាន់តយោទឹកដើម្បីប្រលុតបាទជួយលើកតយោទឹកក្នុងការបាញ់បាទទឹកប្រលត់អគីភ័យដែលកំពុងតែឆាបឆេះនេះបាទពេញមីក្រូបាទខ្ញុំរៀងកិច្ចទឹកដែរព្រោះទឹកបាទចូលទូរស័ព្ទដឹងតែចប់ហើយបាទមិនមែនបាទ11 Pro Max ទេបាទយើងប្រើត្រឹម iPhone 7 ទេបាទអញ្ចឹងខ្លាចតែចូលទឹកចេះកិច្ចហ្នឹងប្រិមិត្តLive.
បាទឃើញថាអគីភ័យគឺបានស្បោយខ្លះខ្លះហើយបាទបានថាភ្លើងគឺកាត់បន្ថយហើយហើយយើងសង្ឃឹមថាសមាជិកលោកនឹងធ្វើការអន្តរាគមបាញ់ទឹកពន្លត់យ៉ាងឆាប់រហ័សក្នុងការបន្លត់អគីភ័យដែលកំពុងតែឆាបឆេះនៅខាងក្រោយនឹងផ្សារលើនេះបាទបាទចិត្តផ្សារចិនបាទចិត្តផ្សារចិនបាទហើយអានេះផ្សារចិនហ្នឹងណាបាទបាទបាទទីតាំងមកប៉ៃនេះគឺផ្សារចិនហើយប្រិមត្តបាទគឺផ្សារចិនហើយអានេះផ្សារលើបាទអរគុណមែនតើសម្រាប់ការតាមដានទស្សនារាល់ការផ្សាយផ្ទាល់បាទរបស់ក្រុមការងារ BTV យើងសង្ឃឹមថាប្រជាពលរដ្ឋនឹងបន្តបាទគ្រប់គ្រងបាទអង្គភាពយើងខ្ញុំទៀតហើយខ្ញុំនឹងបិទបញ្ចប់ការឡាយត្រឹមនេះបើសិនជាខ្ញុំធ្វើការអធិប្បាយខ្វះខាតកន្លែងណាមិនសមរម្យសូមមេត្តាខន្តីអភ័យទោសផងហើយចំពោះព័ត៌មានលម្អិតយ៉ាងណានោះបន្តទៀតយើងនឹងធ្វើការលម្អិតទៅលើ website របស់ក្រុមការងារ ABTV បាទសូមអរគុណសូមគោរពលា Face Out Club Vigor ជា idol របស់លោកអ្នកសម្បុកមណ្ដសក់សារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលនៃឯកទេសថៃរក្សាសក់ពិសេសសម្រាប់អ្នកម្ដាយដែលទើបសម្រាលបាត់រួចតំណាក់ទំនងលេខទូរស័ព្ទ010 868 642 0889898887ទឹករ៉ែធម្មជាតិអាដី27ជាទឹកបរិសុទ្ធដែលរាងកាយត្រូវការរាល់ថ្ងៃពិសេសឆុងទឹកដោះគោសម្រាប់ទារកនិងស្ត្រីមានផ្ទៃពោះ Zoras ជាភេសជ្ជៈប៉ូវកម្លាំងតែមួយគត់ដែលចម្រាញ់ចេញពីមើមខ្ជិលខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខដើម្បីជួយបង្កើនធម៌ពលនិងបន្សាបជាតិស្រវឹងអមាខូលគ្រឿងបន្លាស់ទូរស័ព្ទដែលមានគុណភាពខ្ពស់អមាខូលអនុភាពនៃធម្មពលទំនាក់ទំនងចែកចាយបន្ត017 577 7555ថ្នាំបាញ់មូសខេមិកគ្មានក្លិនចំណុះច្រើនជាងគេ 25% សម្រាប់មូសលឿនគ្មានគូប្រៀបម៉ាណាជាសាប៊ូបោកគក់ដែលមានគុណភាពខ្ពស់អាចជម្រះភាពកខ្វក់បានស្អាតល្អម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អទំនាក់ទំនងលក់ដុំនិងរីតាមរយៈលេខទូរស័ព្ទ09 965 68 388 011 96 88 99 ទាំងយក One FKX និង FTV FB Eleni ដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស